ៃទីទៀតខ្ញុំនឹងទៅជួបបងប្អូនម្នាក់ដែលគាត់ជាក្រុមអ្នករៀបចំសង្គ្រាននៅវិទ្យាល័យហ៊ុនសែនមណ្ឌលគិរីបាទអញ្ចឹងខ្ញុំឃើញនៅក្នុង Facebook ហើយមានគេរៀបចំកម្មវិធីហ្នឹងដើម្បីឲ្យចូលឆ្នាំប្រពៃណីខ្មែរនៅខាងមុខហ្នឹងគឺធ្វើសង្គ្រានប្រពៃពិធីសង្គ្រានហ្នឹងនៅក្នុងវិទ្យាល័យហ៊ុនសែនមណ្ឌលគិរីហើយខ្ញុំក៏ជាគេហៅថាអតីតសិស្សដែលរៀននៅវិទ្យាល័យពីថ្នាក់ទី7ដល់ទី12ហ្នឹងអត់បានដូរទៅជាអនុវិទ្យាល័យឬក៏វិទ្យាល័យផ្សេងទេគឺខ្ញុំនៅតែវិទ្យាល័យហ៊ុនសែនមណ្ឌលគិរីហើយអញ្ចឹងក៏ខ្ញុំមានន័យថាយើងចង់ចូលរួមកម្មវិធីនឹងដែរអញ្ចឹងទីទៀតខ្ញុំទៅជួបគាត់ដើម្បីជូនថវិកាខ្លះៗដែលខ្ញុំមានហើយដើម្បីឲ្យគេថាយើងប្រមូលលុយហ្នឹងណាទីជួយក្តីអានិជាទឹកចិត្តតែយើងចង់ឲ្យសង្គ្រាមហ្នឹងវាកើតឡើងដោយសារតាំងពីខ្ញុំចាប់រៀននៅហ្នឹងមកហើយខ្ញុំទៅរៀនតនៅភ្នំពេញ4ឆ្នាំទៀតខ្ញុំអត់ដែលឃើញគេធ្វើសង្គ្រាមនៅវិទ្យាល័យហ្នឹងទេបាទអញ្ចឹងឆ្នាំនេះ2019គឺជាឆ្នាំមួយដែលពួកគាត់មានគំនិតធ្វើអញ្ចឹងខ្ញុំក៏ជួយអហើយនឹងគិតថាវាល្អដែរវា interesting ដែរអញ្ចឹងខ្ញុំក៏ឆាតទៅសួរគាត់ដើម្បីថាយើងត្រូវផ្ដល់លុយទៅអ្នកណាហើយជួបនៅទីណាបាទអញ្ចឹងទីទៀតនឹងទៅជួបយេអ្នកទាំងនេះឥឡូវខ្ញុំមកចាំប្រមអ្នកដែលគាត់នឹងមកណាត់ជួបខ្ញុំនៅរះសាំងទីណាណាឥឡូវយើងប្រហែលជាចាំមើលគាត់មួយផ្លែតពេលគាត់មកដល់ខ្ញុំនឹងថតជើងអ្នកទាំងនេះហើយហ្នឹងហើយចាំមើលទាំងអស់គ្នា A few moments later យេអ្នកទាំងនេះឥឡូវពួកគាត់មកដល់ហើយហើយយើងនឹងអាចជួបមួយពួកគាត់ទាំងអស់គ្នាសួស្តីអើយឥឡូវពួកគាត់មកដល់ហើយបាទហើយsay hello hello ហើយអូយដាក់ឡើងបោះហ្នឹងអញ្ចឹងបានមកបិទមកហ្នឹងអូមកដាក់ថាលុយបានម៉ានណាហើយបើណាគេនេះប្រើមិនធ្វើអញ្ចឹងពួកខ្ញុំថ្នាក់ទី12អញ្ចឹងអើទី12ណាបាទក្មេងៗឥឡូវទី12ការជំនាន់ខ្ញុំទី12ក្បាលឡើងកញ្ញាយើងឈប់ទទួលទៅថាដល់ថ្ងៃណាកំណត់ដូចថាឈប់អីបងដល់ថ្ងៃ6ដល់ថ្ងៃហ្នឹងក៏អាចបឋមបានដែរថ្ងៃ6ខែ6ខែ4ហើយកម្មវិធីសង្គ្រាមហ្នឹងខ្ញុំធ្វើថ្ងៃ6អាចបើសិនជាខាតការគ្រប់គ្រាន់ខ្ញុំអាចនឹងធ្វើដល់ពីរបានរហូតដល់2ថ្ងៃអញ្ចឹងយើងធ្វើចោះសង្គ្រាមរបស់ខាងសុសយកគេមិនធ្វើតែនៅវិញមួយទៅព្រៃបាទសង្គ្រាមដល់សុសដល់យកសសចាំបាទមានវិជាសព័ន្ធយុវជនសង្គមភាពហើយនិងសហភាពសព័ន្ធយុវជនហ្នឹងហើយជាមួយខាងខេតអីចឹងគេធ្វើថ្ងៃទី13ថ្ងៃចូលឆ្នាំហ្នឹងសង្គ្រាមខេតយើងតែពួកខ្ញុំធ្វើឲ្យសង្គ្រាមសម្រាប់ជាឡាយហ៊ុនសែនដូចហើយគ្រូគ្រូអីក៏អូខេណាយើងគ្រូបានណាបាទហ្នឹងហើយចាំអត់អី
ខ្ញុំអត់តន់ប្រាប់គ្នាខ្ញុំនៅប៊ូស្រាវពួកហ្នឹងចាប់ទី12កាលហ្នឹងចង់ចូល10នាក់20នាក់ដែរតែចំនួនពួកខ្ញុំណាចំនួន2016ហើយនឹងបែកគ្នាប្រមាណនឹងត្រង់ណាដល់ណីអត់ប្រាប់ឲ្យពួកគាត់មកយើងទី 12A ខ្ញុំទី 12B 12នៅមានមកថ្នាក់12មានទាំងអស់4ថ្នាក់អញ្ចឹងថតរូបអូយរូបមកស្អាតទេថតក៏ថតថតមិននៅឆោះនេះណាអូខេឥឡូវគាត់ចាប់ដើមថតរូបខ្ញុំបងយូធូបបើដែរហ្នឹងហើយ channel ឈ្មោះតែអត់ល្បីដូចផ្សេងគេមិនផ្សេង channel ឈ្មោះគេដែរឈ្មោះនេះក្នុងនោមចាំជួយចូល subscribe ហ្នឹងហើយ vlog បង vlog vlog បាន20ហ្នឹងហើយហើយបើចង់ធ្វើ vlog ចាំចូលមួយខ្ញុំមកហើយយើងឆាប់បាន subscribe កើនណាបានហើយបាទតែខ្ញុំអត់ចូលចិត្តលេងហ្គេមទេបើថាបើចង់ធ្វើ vlog ចូលមួយពួកខ្ញុំហើយយើង vlog តាណាតានេះយើងស្ទួលវាឆាប់ឲ្យគេស្គាល់យើងយើងស្គាល់គេអញ្ចឹងបងថ្ងៃសង្ក្រាន្តហ្នឹងបងអាចធ្វើចូលរួមធ្វើ vlog នៅកន្លែងហ្នឹងបាទបាទហើយខ្ញុំនឹងមាន name card តា business card ខ្ញុំខ្ញុំនឹងឲ្យទៅអ្នកដែលចាប់អារម្មណ៍ព្រោះ vlog ខ្ញុំអនាគតទៅអត់ត្រឹមតែធ្វើ vlog ទេចង់ធ្វើដល់ឲ្យជួយឧទាហរណ៍ថាយើងមានហាងលក់អីអញ្ចឹងណាហើយយើងចង់ឲ្យគេផ្សេងស្គាល់យើងអាចផ្សាយនៅក្នុងរបស់ខ្ញុំបានដូចជាប្រម៉ូតហ្នឹងហើយហ្នឹងខ្ញុំជួយប្រម៉ូតឲ្យគេបានអញ្ចឹងបានចំណេញទាំងគាត់ចំណេញទាំងយើងអញ្ចឹងយើងជួយគ្នាទៅវិញទៅមកអញ្ចឹងបាទឥឡូវបាន400 subscribe នៅខ្វះ600ទៀតបានគ្រប់1000 subscribe បាទចំណងខ្ញុំជួយប្រម៉ូតនេះហ្នឹងហើយហ្នឹងនេះចាំដាក់អញ្ចឹងទៅតែបើសិនជាយើងថ្ងៃហ្នឹងអត់មានប្រកាសឈ្មោះឯណាចូលបានណាប្រកាសបើប្រកាសចាំដាក់អញ្ចឹងទៅយ៉ាហើយក្នុង YouTube អង់គ្លេសដោយសារខ្ញុំដូរពីខ្មែរមកអង់គ្លេសអញ្ចឹងវា C K O N ហើយអក្សរ B U N O N G ណាប៉ុណ្ណាបាទអរគុណច្រើនមកនឹងអរគុណបាទលៀងដល់ទៀតបាទបាទបាទឥឡូវពួកគាត់ទៅវិញហើយបាទហើយបាយបាយនឹងហើយអូខេជំរាបសួរសូមសួស្តីអ្នកទាំងអស់គ្នាវិលមកវិញជាមួយនឹងអរគុណបងប្អូនបាទហើយថ្ងៃនេះដែរខ្ញុំមានបំណងមួយចង់និយាយវីដេអូទៅកាន់លោកអ្នកអាចទៅចង់មានវីដេអូមួយទៅកាន់លោកអ្នកអំពីគេហៅថាការធ្វើវីដេអូនៅក្នុង YouTube បាទអញ្ចឹងការធ្វើវីដេអូនៅក្នុង YouTube ហ្នឹងគឺលោកអ្នកត្រូវមានទូរស័ព្ទដៃឬក៏មានកាមេរ៉ាបើអត់មានកាមេរ៉ាទេមានទូរស័ព្ទដៃបានហើយ Samsung ក៏ដោយ iPhone ក៏ដោយឬក៏ឬក៏ទូរស័ព្ទ Oppo Vivo ហើយផ្សេងទៀតដូចជា Huawei អីក៏ដោយក៏យើងអាចគេហៅថាថតវីដេអូដើម្បីកាត់តហើយយើងបង្ហោះចូលនៅក្នុង YouTube ផងដែរអញ្ចឹងលោកអ្នកចាំបាច់ត្រូវមានឧបករណ៍ទាំងនោះសម្រាប់ថតវីដេអូអានេះគឺយើងនិយាយអំពីការថតវីដេអូនៅក្នុង YouTube ហើយមួយទៀតលោកអ្នកត្រូវមានឧបករណ៍ថាបើសិនជាយើងចង់បានសម្លេងល្អយើងត្រូវមានរបស់ស្រុកសម្លេងរបស់ស្រុកសម្លេងយើងអាចទិញនៅភ្នំពេញបានតម្លៃ17ដុល្លារហើយលើចុះថោកឲ្យប្រមូល35រៀលអានឹងដើម្បីឲ្យស្រុកសម្លេងយើងឮបានច្បាស់ទី1ទី2ទី3លោកអ្នកត្រូវមាន
បើសិនជាលោកអ្នកថតវីដេអូនៅកន្លែងងឹតលោកអ្នកត្រូវមានគេហៅថាពន្លឺមានភ្លើងបាញ់ពន្លឺដើម្បីឲ្យចេះមុខមកយើងនឹងភ្លឺហើយមើលបោះស្រូបទំលែងរូបភាពពន្លឺបាទហើយយើងកាត់តវីដេអូនៅក្នុងទូរស័ព្ទក្តីនៅក្នុងកុំព្យូទ័រក្តីបើអ្នកណាចេះតាមកុំព្យូទ័រយើងកាត់ក្នុងកុំព្យូទ័រទៅបើអ្នកណាចេះកាត់នៅក្នុងទូរស័ព្ទដៃយើងប្រើទូរស័ព្ទដៃទៅហើយក៏យើងត្រូវមានភ្លេងដើម្បីជាកន្ត្រាក់អារម្មណ៍ជាការតាក់ទាញដល់អ្នកទស្សនារបស់យើងដែលយើងប្រើជាមួយនឹងគេហៅថា music no copyright ដើម្បីយកភ្លេងហ្នឹងទៅដាក់ក្នុងវីដេអូរបស់យើងហើយវាអត់ជាប់ copyright ទេហើយឬក៏យើងមានសំឡេងសោចសំឡេងខ្លីៗដែលធ្វើឲ្យយើងមានគេហៅថាអ្នកទស្សនាមើលវីដេអូរបស់យើងគឺចូលចិត្តមកបាទហើយមួយទៀតគឺត្រូវបង្ហោះវីដេអូនៅក្នុង YouTube នោះជាទៀងទាត់ឧទាហរណ៍ថាយើងបង្ហោះថ្ងៃសៅរ៍ថ្ងៃអាទិត្យអញ្ចឹងយើងធ្វើវីដេអូថ្ងៃច័ន្ទដល់ថ្ងៃសុក្រយើងធ្វើទៅកាត់ទៅប្រហែលថ្ងៃហ្នឹងហើយយើងបង្ហោះតាំងថ្ងៃសៅរ៍ថ្ងៃអាទិត្យថ្ងៃសៅរ៍ថ្ងៃអាទិត្យថ្ងៃសៅរ៍ថ្ងៃអាទិត្យបាទផលលោតបើយើងមាន content ល្អៗច្រើនយើងអាចផុសច័ន្ទថ្ងៃច័ន្ទថ្ងៃពុធថ្ងៃសៅរ៍3ថ្ងៃម្ដង3ថ្ងៃម្ដងក៏បានដែរចំពោះខ្ញុំឥឡូវនេះអត់ទាន់កំណត់ថាថ្ងៃណាផុសថ្ងៃណាឲ្យទៀងទាត់ទេដោយសារយើងអត់ទាន់បានដាក់កាលវិភាគអញ្ចឹងពេលខ្ញុំថតវីដេអូម្ដងហើយខ្ញុំកាត់តគឺខ្ញុំផុសចូលវាជុំកាត់ទៅបង្ហោះពេលយប់ម៉ោង10ក៏មានជុំកាត់ទៅម៉ោង7ព្រឹកឬក៏ម៉ោង10ព្រឹកក៏មានបាទគឺអត់ទៀងទាត់ទេអញ្ចឹងខ្ញុំក៏ចង់ធ្វើវីដេអូដែលទៀងទាត់ដែរហើយតែយើងផុសវីដេអូចូលនៅក្នុង YouTube ហើយអត់មានអ្នកមើលអញ្ចឹងអានឹងជាបញ្ហាមានន័យថាយើងមាន content ល្អយើងមានវីដេអូដែលយើងខំធ្វើខំកាត់តតែយើងផុសចូលក្នុង YouTube របស់នោះអត់មានអ្នកមើលអញ្ចឹងយើងត្រូវចែកយើងត្រូវចែករំលែកដែលមានន័យថា share នៅក្នុង Facebook មិនថា Twitter មិនថា Instagram មិនថា Telegram ហើយតែយើងមានក្រុមធំធំគឺយើង share ទៅដើម្បីឲ្យគេចូលមើលទីអាហ្នឹងលក្ខណៈរបៀបប្រចំនួន view ហើយដល់ពេលនៅក្នុង YouTube ពេលថាបើសិនជាយើង view ច្រើនយើងបានចំនួនម៉ោងច្រើនណាបាទគឺនៅក្នុង YouTube វាកំណត់ឲ្យយើងរមួយឆ្នាំធ្វើម៉េចឲ្យយើងរបាន 4,000 ម៉ោងអញ្ចឹងបើវីដេអូយើង15នាទីគេមើលម្ដងបាន15នាទីគេមើលដល់ចប់15នាទីគេមើល2ដងវាបាន30នាទីគេមើល4ដងបាន1ម៉ោងណា60នាទី1ម៉ោងអញ្ចឹងវាចង់ឲ្យយើងធ្វើវីដេអូផលិតធ្វើម៉េចឲ្យបានប្រខុសធ្វើម៉េចច្រើនណា10វីដេអូ20វីដេអូ70វីដេអូ100វីដេអូ200 1000អីចឹងទៅឲ្យបានមើលសរុបផងអស់បានរយៈ 4,000 ម៉ោងហើយធ្វើមិនឲ្យមានអ្នកជាវឬក៏អង់គ្លេសថា subscribe ហ្នឹងថាពណ៌ក្រហមក្រហមហ្នឹងធ្វើមិនឲ្យមាន 1,000 អ្នកបាទនោះ channel យើងនឹងចាប់ផ្ដើមមានសញ្ញាដុល្លារដើម្បីឲ្យយើងរកចំណូលបាននៅក្នុង YouTube បាទហើយបើលោកអ្នកមានចំណងអីផ្សេងៗអាច comment សួរមកខ្ញុំដើម្បីឲ្យខ្ញុំផ្ដល់ជាយោបល់ទៅលោកអ្នកបានបាទដូច្នេះថ្ងៃនេះកូនប្រណងសូមបង្រៀនអំពីការធ្វើ YouTube គឺថាប៉ុណ្ណឹងទេហើយបើអ្នកណាមានចម្ងល់គឺអាចសួរ comment ដើម្បីឲ្យខ្ញុំឃើញចំនួនហើយនឹងឆ្លើយតបហើយនឹងធ្វើវីដេអូបកស្រាយជូនលោកអ្នកបាទដូច្នេះថ្ងៃនេះមានតែប៉ុណ្ណឹងទេបាយបាយពីខ្ញុំកូនប្រណង channel កូនប្រណងនៅប្លុករីសូមជម្រាបលាបាទ